ហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានស្នើយ៉ាងទទូចចំពោះអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ទាំងអស់សូមបញ្ឈប់ការតេះដៀលឬក៏ជេរប្រមាថគ្នាតទៅទៀតពិសេសសូមកុំធ្វើជាចៅក្រមកាត់ក្តីទាំងនៅលើការផ្សព្វផ្សាយព័ត៌មាននិងនៅលើ Facebook ការស្នើបែបនេះត្រូវបានធ្វើឡើងនៅក្នុងឱកាសដែលសម្ដេចតេជោនាយករដ្ឋមន្ត្រីជួបសំណេះសំណាលជាមួយនឹងអ្នកសារព័ត៌មានប្រមាណជាជិត 5,000 នាក់នៅសាសនសិទ្ធិនិងពិព័រណ៍កោះពេជ្ររាជធានីភ្នំពេញនៅល្ងាចថ្ងៃទី11ខែមករាឆ្នាំ2019សម្ដេចតេជោហ៊ុនសែនបានថ្លែងយ៉ាងដូចនេះថាហើយថ្ងៃនេះខ្ញុំសូមតម្រង់ខ្ញុំទទូចអង្វរសូមចំពោះក្រុមអ្នកលេង Facebook ទាំងអស់សូមមេត្តាឈប់បញ្ចោគ្នាទៅបានទេតើខ្ញុំសូមបានទេឥឡូវខ្ញុំរង់និយាយតាមវាអត់កើតចំអេះចំអានោះវាសពគ្រប់ហើយខ្ញុំអត់នឹកដល់ថាជួនជាតិរបស់យើងអាចលេងគ្រាដល់ប៉ុណ្ណឹងនេះនិយាយទៅគេខ្មាស់របស់ប្រុសនិងគេខ្មាស់របស់ស្ត្រីទៅយកចេញមកអស់លីងខ្ញុំស្នើសុំពោសាព័ត៌មាន Facebook គឺជាផ្នែកមួយនៃសារព័ត៌មានដែរអ្នកដែលលេង Facebook មួយចំនួនគេនិយាយត្រឹមត្រូវរបស់គេគេ Like ទៅគេស្អីទៅតាមវីដេអូទៅប៉ុន្តែចំនួនគឺចេញមកគឺជេរយករបស់អាហ្នឹងហួយហើយប្រឹងប្រល់លើទៅឡើងតុលាការអញ្ចឹងខ្ញុំសូមស្នើសុំហើយរឿងនេះឲ្យកាត់ក្តីកាត់វាមិនបានទេអញ្ចឹងបានខ្ញុំមើលដែរតែខ្ញុំអត់មានហ៊ានចូលខមមិននេះទេអត់មានហ៊ានចូលខមមិនអីទៅក្នុងនោះទេប៉ុន្តែខ្ញុំគ្មានមិនសូវមានពេលមើលអាក្នុងពេលនោះទេអាពេល live នោះខ្ញុំមិនសូវមានពេលទេខ្ញុំមើលតែអាពេលគេបង្ហោះតាអាក្រោយតាម YouTube វិញទៅទៀតខ្ញុំថាស្លាប់ហើយខ្មែរយើងជេរគ្នាអីគួរអាក្រក់ម៉េចចឹងទេខ្ញុំអាចនឹងសុំបានទេចំពោះអ្នកសារព័ត៌មាន Facebook ហ្នឹងគួរតែប្រជុំទៅអសរោះមិនមែនអសរោះចំអេះចំអាស់ហ្មងគេខ្មាស់ខ្លួនឯងគេខ្មាស់ប្រពន្ធខ្លួនឯងគេខ្មាស់ឪពុកខ្លួនឯងម្ដាយខ្លួនឯងចេញមកអស់អានេះចេញមកអស់លីងហើយអញ្ចឹងវាអគុណធម៌អសិលធម៌ពេកក្រៃហើយលបបានហើយអញ្ចឹងសូមឲ្យខិតខំធ្វើយ៉ាងណាបំពេញវិជ្ជាជីវៈហើយនៅក្នុងការបំពេញវិជ្ជាជីវៈនេះទៀតសោតខ្ញុំក៏នៅទៅបន្តនិយាយសុំកុំឲ្យអ្នកសារព័ត៌មានរបស់យើងមិនថាប្រព័ន្ធណាទេคล้ายទៅជាអ្នកដែលគេហៅថាសរុបសន្តិឋានហើយបិទផ្លូវតបដែលខ្ញុំហៅថាកុំដើរតួជាតុលាការកាត់ក្តីត្រឹមតែនិយាយទៅបានហើយប្រតិបត្តិព័ត៌មានវាកើតចេះហើយយើងអាចថា
យើងមិនតាន់រកការបញ្ជាក់ពីភាគីនេះបានទេរឿងវាកើតឡើងចេះតែភាគីនេះមិនតាន់បានបញ្ជាក់ទេហើយរឿងវាកើតឡើងចេះភាគីនេះមិនតាន់បានបញ្ជាក់ទេកុំធ្វើជាចៅក្រមក្នុងការកាត់ទឹកត្រីនៅពេលដែលយើងធ្វើព័ត៌មាននៅពេលដែលយើងធ្វើព័ត៌មានប៉ុន្តែអ្វីដែលវាកើតឡើងពិតយើងត្រូវបញ្ជាក់ទៅលើរឿងនោះឲ្យវាចេញមកឲ្យវាចេញពួកឥឡូវនេះត្រឹមតែមិនដល់5នាទីទេរឿងកើតឡើងគឺថាផ្អើលពួកវាមិនមែនដូចសម័យមុនដេកពីអតីតហើយនៅតែព័ត៌មានមិនដឹងទៅដល់ណាទេឥឡូវអត់ទេ5នាទី10នាទី Facebook ពេញទាំងអស់បង្ហោះពេញទឹកពេញដីឯណាចេះទឹកដាក់គ្រាឯណាចេះប៊ីយ៉ាដាក់គ្រាឲ្យពេញទឹកពេញដីទាំងអស់ណាអាណាពោតដុតអាណាពោតស្ងោអាណាពោតបល័យលោកឯណាមានគ្រប់សពទាំងអស់ខ្ទេចទីសម្ដេចបានលើកឡើងថាអ្នកខ្លះយករឿងអាស្រូវរបស់ខ្លួនឯងគ្រួសារខ្លួនឯងមកបកស្រាយនៅលើសង្គម Facebook ប្រាប់គេឯងជាសាធារណៈដែលជាហេតុមិនគប្បីនៅក្នុងសង្គមនិងជាក្តីអាម៉ាស់ចំពោះខ្លួនឯងនិងអ្នកដទៃទៀតផងសម្ដេចបានបញ្ជាក់ទៀតថាសម្ដេចនឹងតាមដានមើលអ្នកដែលនៅតែបន្តការជេរប្រមាថគ្នានៅលើ Facebook ជាប្រចាំដើម្បីឲ្យដឹងថាពួកគេអនុវត្តតាមប្រសាសន៍របស់សម្ដេចឬក៏អត់ម្យ៉ាងវិញទៀតប្រមុខរដ្ឋាភិបាលក៏បានហាមប្រាមទៅដល់អ្នកផ្សព្វផ្សាយនិងអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ទាំង lain ផងដែរសូមកុំធ្វើជាសាស្ត្រាចារ្យបកស្រាយវិភាគបញ្ហាឬក៏តាំងខ្លួនជាចៅក្រមឬក៏តឡាការកាត់ក្តីរឿងនានាដែលនាំទៅដល់ការយល់ច្រឡំឬក៏បង្កជាបញ្ហាវែងឆ្ងាយតទៅទៀតជាមួយគ្នានេះសម្ដេចនាយករដ្ឋមន្ត្រីក៏បានទទូចទៅដល់បណ្ដាញផ្សព្វផ្សាយព័ត៌មានផងដែរថាក៏សូមឲ្យបញ្ឈប់ការផ្សព្វផ្សាយព័ត៌មានដែលមានចរិតជេរប្រមាថថ្មីឌីលគ្នាទៅវិញទៅមកពីព្រោះវាគ្មានផលចំណេញចំពោះប្រព័ន្ធផ្សព្វផ្សាយនោះឡើយ។